ជម្រាបសួរសម្តេចទ្រង់អយ្យឧត្តមលោកជំទាវអស់លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពបាទនិងជាទីរាប់អានខណៈពេលនេះវត្តមានខ្ញុំបាទបានមកដល់ភូមិក្រាំងស្បែកឃុំ៦មុំស្រុកត្រាំងខេត្តតាកែវទៀតហើយប្រិយមិត្តទូរទស្សនិកជនរូបភាពដែលខ្ញុំកំពុងតែដើរនេះគឺស្ថិតនៅក្នុងភូមិក្រាំងស្បែក ខ្ញុំដើរនេះគឺដើរនៅលើផ្លូវបេតុងនៅជុំក្រុងមូលនិធិឃុំឆ្នាំ2009ដែលកសាងដោយក្រុមហ៊ុនផាន់គីមឡុងខនត្រាក់សិនគេហៅថាយីឡុងលបុយរហាសនាមហៅថាយីឡុងម្ចាស់រះសាំងមួយកន្លែងដែលស្ថិតនៅក្នុងស្រុកត្រាំងនេះបាទនៅជិតភ្នំខ្លែងប្រិយមិត្តទូរទស្សន៍ជនរូបភាពដែលយើងបញ្ចាំងជូននេះគឺស្នាមប្រេះបាក់បេតុងដែលក្រុមហ៊ុន ផាន់គីមឡុងខនត្រាក់សិននេះធ្វើទើបតែឲ្យមុនថ្ងៃភ្ជុំឆ្នាំនេះទេហើយផ្លូវធ្វើអត់ទាន់បានមួយអាទិត្យស្រួលបួលផងឥឡូវនេះមានស្នាមប្រេះបាក់ទៅហើយប្រិយមិត្តទូរទស្សន៍ជនហើយថាវិការដែលចូលរួមសរុបទាំងអស់270លានបាទ270លានបានផ្លូវ1200ម៉ែត្របាទ1200ម៉ែត្រប្រិយមិត្តទូរទស្សន៍ជន បាទយើងឃើញហើយបងប្អូនប្រជាពលរដ្ឋលោកចូលរួមដល់ពិនិត្យមើលជាមួយនឹងភ្នាក់ងារសារព័ត៌មានយើងខ្ញុំឃើញថាផ្លូវនេះមានស្នាមប្រេះបាក់បាទប្រេះបាក់ជាច្រើនកន្លែងទៅហើយបាទប្រិយមិត្តទូរទស្សន៍ជនមិនថានៅក្នុងភូមិមិនថានៅក្រៅភូមិទេផ្លូវប្រវែង1200ម៉ែត្រនេះគ្រាន់តែខ្ញុំដើរប្រហែលជា200ម៉ែត្រទៅ300ម៉ែត្រយើងឃើញថាមានស្នាមបាក់23-30កន្លែងទៅហើយប្រិយមិត្តទូរទស្សន៍ជន បាទមិនដឹងថាក្រុមហ៊ុននេះគាត់ធ្វើរបៀបម៉េចទេហើយមន្ត្រីអាជ្ញាធរថ្នាក់មូលដ្ឋានមានឃុំមានភូមិមានស្រុកមានខេត្តមានមន្ត្រីបច្ចេកទេសមាននាយកទីចាត់ការផែនការវិនិយោគខេត្តតាកែវមិនដឹងថាលោកបានបញ្ជាមន្ត្រីឲ្យចុះមកមើលក្រុមហ៊ុនផាន់គីមឡុងខនត្រាក់សិននេះធ្វើដែរឬក៏អត់ទេបាទ ឬមួយក៏លោកបណ្ដាលបណ្ដោយឲ្យក្រុមហ៊ុននេះចេះតែធ្វើអ្វីបានស្រេចតែអំពើចិត្តហើយធ្វើមិនទាន់បានប្រមាណថ្ងៃផងស្រាប់តែមានឡើងក្បាលថ្មទៅហើយប្រិមត្តទូរទស្សន៍ជនបាទរូបភាពដែលអស់លោកលោកស្រីឃើញនេះគឺជាក្បាលថ្មដែលឡើងមកហើយបាទឡើងមកហើយហើយយើងមិនដឹងថាគាត់ធ្វើរបៀបម៉េចទេបើក្រុមហ៊ុននេះធ្វើច្រើនកន្លែងហើយបាទមានតាំងពីខុំអង្កាញ់ មានតាំងពីឃុំខ្វៅកាលពីឆ្នាំ2020ផ្លូវបើនិយាយពីឃុំខ្វៅវិញផ្លូវមតុលថ្ងៃនេះគឺយកកៅស៊ូទៅចាក់ពីលើទៅហើយបាទប្រិមត្តទូរទស្សន៍ជនផ្លូវបេតុងផងផ្លូវកៅស៊ូផងផ្លូវដីផងផ្លូវនៅឃុំខ្វៅហើយឆ្នាំ2020នេះលោកស្រីផាន់គីមឡុងនេះបានដេញថ្លៃបានជាច្រើនឃុំនៅក្នុងស្រុកត្រាងជាពិសេស ការសាងសង់កន្លងមកគឺឃុំអង្កាញ់ក៏មានស្នាមប្រេះច្រើនហើយមកដល់ទឹកដីនៃឃុំ8មុំនេះក៏មានស្នាមប្រេះច្រើនដែរមិនដឹងថាមន្ត្រីបច្ចេកទេសលោកចុះមកពិនិត្យមើលដែរឬក៏អត់ទេប្រិមត្តទូរទស្សន៍ជនបើតាមខ្ញុំពិនិត្យមើលខ្ញុំថាគាត់មិនមកទេបើមិនជាគាត់មិនបណ្ដេតបណ្ដោយឲ្យក្រុមហ៊ុននេះធ្វើរបៀបនេះតាំងពីឃុំអង្កាញ់រហូតមកដល់ភូមិឃុំ8មុំទេអានឹងបើមិនជាមន្ត្រីបច្ចេកទេសដែលលោកស្រឡាញ់ នៅអ្វីដែលជាសមិទ្ធផលរបស់រាជរដ្ឋាភិបាលដែលលោកទម្លាក់ឲ្យឃុំសង្កាត់ធ្វើហើយចូលរួមដោយបងប្អូនប្រជាពលរដ្ឋបដិភិយរបស់បងប្អូនប្រជាពលរដ្ឋចូលរួមអានេះបើសិនជាមន្ត្រីបច្ចេកទេសលោកចេះខ្ញុំជឿជាក់ថាមន្ត្រីបច្ចេកទេសប្រចាំខេត្តតាកែវស្ទើរតែគ្រប់រូបអត់ចេះប្លង់បច្ចេកទេសទេបាទបើសិនជាចេះប្លង់បច្ចេកទេសគួរណាស់តែមកពិនិត្យគួរណាស់តែមកមើលអង្គភាពសារព័ត៌មានយើងខ្ញុំធ្លាប់ផ្សាយកន្លងមក
ជាបាខេតចាត់មន្ត្រីជំនាញឲ្យចុះមកមើលទៀតនៅតែក្រុមហ៊ុនផាន់គីមឡុងខនត្រាក់សិននេះធ្វើដដែលបាធ្វើដោយមុនដដែលមិនដឹងថានៅពីក្រោយក្នុងរបបលោកយាយឡុងនោះមានអ្នកមានអំណាចហើយយ៉ាងណាទេបានជាលោកយាយឡុងនេះធ្វើឲ្យបានស្រេចតែអំពើចិត្តមេឃុំមេភូមិអាបាស្រុកមិនហ៊ានបាទខ្ញុំជឿ ជាធម្មមាននៅពីក្រោយលោកជាឡុងនេះហើយបាទដូច្នេះហើយនៅក្នុងនាមខ្ញុំបាទភ្នាក់ងារសារព័ត៌មានក៏ដូចជាបងប្អូនប្រជាពលរដ្ឋលោកសនុំពោតាមរយៈខ្ញុំសូមស្នើទៅដល់អាដាមអភិបាលនៃគណៈអភិបាលខេត្តតាកែវអាដាមវិសំណាងជាពិសេសអាដាមអភិសន្តិបណ្ឌិតសសុខាសូមលោកមេត្តាចាត់មន្ត្រីជំនាញឲ្យចុះមកមើលក្រុមហ៊ុនផាន់គីមឡុងខនត្រាក់សិននេះផងបើមិនដូច្នេះទេថាវិការជាតិរាប់រយលានរៀលនិងបាត់បង់ដោយសារស្នាដៃក្រុមហ៊ុន